ដល់រឿងរឿងខេត្តកំពង់ស្ពឺសូមផ្កកងបកប្រជាជនពិសេសនៃគណៈកម្មាធិការជាតិជំរុញការពិភាក្សាបានហើយនៅនោះវាខ្លះ
គេហៅថាសួនស៊ីម៉ាស៊ីម៉ាណាបងប្អូនបាទយើងមើលទៅទៅផ្លែផ្លែមកគឺទៅទៅតែនេះហើយដែលធ្វើឲ្យដល់តែក្នុងឆ្នាំមានមកមានមកដល់បងប្អូនបាទមានមកទៅមានអ្នកលក់មានអ្នកដូរយ៉ាងច្រើនគឺផ្សេងមានអ្នកលក់នំលក់នំរហូតអត់ឈប់ខ្ញុំបានខ្ញុំទៅខ្ញុំបានទៅទទួលបានជើងរបស់បានបាទ